ឲ្យស្ថានទូតបញ្ឈប់ការបំផ្លាញបំផាក់សហគមន៍ខ្មែរនៅប្រទេសអូស្ត្រាលីសូមបញ្ឈប់ការបញ្ជូនមនុស្សទៅគម្រាមកំហែងសូមបញ្ឈប់ស៊ើបអង្កេតរោញៀតរោសណ្ដាននេះណាទៅគម្រាមកំហែងពួកយើងមិនបាននៅខាងក្រៅទៅគម្រាមកំហែងបងប្អូនយើងនៅខាងក្នុងវាជារឿងដ៏ថោកទាបបំផុតថោកទាបបំផុតលោកជាអាយអគ្គរាជទូតមកតំណាងប្រទេសជាតិគឺតំណាងប្រជាពលរដ្ឋទាំងសងខាងមិនមែនលោកឯងមកនិយាយថាមកតំណាងគណៈបកប្រជាជនលោកឯងឈ្ងប់សុតថោកទាបបងប្អូនខ្មែរយើងនៅប្រទេសអូស្ត្រាលីទាំងអស់បាទខ្ញុំតំណាងឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរនៅរដ្ឋឃ្វីនសឡែនបាទដូច្នេះហើយខ្ញុំមកថ្ងៃនេះដើម្បីទាមទារឲ្យរដ្ឋអភិបាលខ្មែរយើងដកគម្រោង CLV ចេញអញ្ចឹងហើយបងប្អូននៅរដ្ឋឃ្វីនសឡែនគាត់បានស្នើសុំឲ្យខ្ញុំនឹងធ្វើជាតំណាងនៅក្នុងឃ្វីនសឡែនដើម្បីឲ្យលោកហ៊ុនសែនដកកិច្ចសហប្រតិបត្តិការ CLV ចេញពីអគម្រោងអភិវឌ្ឍន៍នោះជាពិសេសនោះបងប្អូនគាត់បានស្នើសុំឲ្យរដ្ឋាភិបាលដោះលែងសកម្មជនស៊ីវិលដោះលែងសកម្មជននយោបាយដោះលែងអ្នកទោសនយោបាយដោះលែងអ្នកទោស23ដុល្លារអញ្ចឹងហើយស្នើសុំទៅដល់រដ្ឋាភិបាលជាពិសេសស្ថានអាក្រិកទូតនៅខាងនេះប្រសិនបើគាត់បានលឺហើយសូមឲ្យគាត់ផ្ញើសារនេះទៅដល់រដ្ឋាភិបាលខ្មែរផងប្រសិនបើអាស្ថានទូតគាត់ចង់ចុះមកឈោថតរូបជាមួយពួកខ្ញុំខ្ញុំស្វាគមន៍ឲ្យស្ថានទូតគាត់ចុះបាទចុះមកថតរូបជាមួយពួកខ្ញុំឲ្យស្ដាប់នៅសារសំឡេងពលរដ្ឋខ្មែរយើងនៅក្នុងប្រទេសអូស្ត្រាលីនេះគឺពួកគាត់មិនពេញចិត្តឲ្យលោកហ៊ុនសែនដាក់កិច្ចសហប្រតិបត្តិការគម្រោង CLV នោះឡើយបាទដោះលែងអ្នកទោសនយោបាយដោះលែងសកម្មជនស៊ីវិលដោះលែងអ្នកទោសបរិស្ថានដោះលែងអ្នកទោស23ដុល្លារដោះលែងអ្នកទោសដែលពួកគាត់រិះគន់រឿងគម្រោង CLV បាទដូច្នេះខ្ញុំនៅរដ្ឋឃ្វីនសឡែនតំណាងឲ្យពលរដ្ឋខ្មែរនៅឃ្វីនសឡែនស្នើសុំបាទជាពិសេសគឺបងប្អូនប្រជាពលរដ្ឋនៅអូស្ត្រាលីទាំងមូលបាទស្នើសុំដល់ឯកអគ្គរដ្ឋទូតទាំងអស់គាត់ផ្ញើសារដល់ពលរដ្ឋនៅក្នុងប្រទេសអូស្ត្រាលីនេះដែលពួកគាត់មិនពេញចិត្តនៅក្នុងរបបលោកហ៊ុនសែនដែលធ្វើអ្វីត្រឹមតែគ្រួសារពួកគាត់មួយចំនួនតែប៉ុណ្ណោះមួយក្តាប់ទៅប៉ុណ្ណោះមិនគោរពទៅតាមពលរដ្ឋខ្មែរសំលេងពលរដ្ឋខ្មែរដែលជាច្រើនដែលពួកគាត់មិនពេញចិត្តទៅនឹងរបបលោកហ៊ុនសែនបាទអញ្ចឹងខ្ញុំដែររើកសូមអរគុណបងប្អូនប្រជាពលរដ្ឋខ្មែរនៅប្រទេសអូស្ត្រាលីបាទខ្ញុំមានតែប៉ុណ្ណេះទេដើម្បីអពីវេលាយើងខ្លាំងយើងត្រូវបន្តទៅមុខទេបាទអញ្ចឹងសូមអរគុណច្រើនសូមដោះលែងអ្នកទោសមនសិការព្រមទាំងកូនខ្ញុំផងដែរកំពុងតែចាប់ខ្លួននៅថ្មីថ្មីសមសិនពិសេសហើយអ្នកដោះលែងអ្នកទោសដោះលែងសិនពិសេសដោះលែងលោកឡាធុនដោះលែងអ្នកទោសពិសេសសការទាំងអស់អ្នកអរគុណបាទអរគុណបន្តទៀតនឹងការលេងខ្ញុំគ្រប់អនុមោទនាព្រះអង្គខ្ញុំបាទពីជើងឡាយខ្ញុំអនុមោទនាព្រះអង្គមានសំនិកាយអាចទេបងដោយពេលវេលាមានកំណត់អាត្មាមកនេះរឿង CLV គេនិយាយឲ្យរឿងដោះលែងសកម្មជនបរិស្ថានអ្នកទោសនៅពលរដ្ឋដែលហ៊ាននិយាយការពិតនៅក្នុងរបបហ៊ុនសែនក៏និយាយនោះយ៉ាងហើយប៉ុន្តែអាត្មាមកនេះចង់ផ្ដាំទៅស្ថានទូតឲ្យបញ្ឈប់ជាបន្តនៅការបំផ្លាញកម្ពុជាសហគមន៍ខ្មែរអូស្ត្រាលីគុំថាយើងមិនដឹងលោកឯងទៅអាដាលេតលោកឯងគម្រាមកំហែងគេមិនឲ្យចូលរួមទេបដកម្មមនុស្សប្រដាស់ដែលខលមកអាត្មាហោរាហានទៅតែជនក
ខ្លាចលោកឯងថតរូបរួចយកយកបងប្អូនគេនៅក្នុងប្រទេសចាប់បងប្អូនធ្វើជាចំណាប់ខ្មាំងហើយបញ្ឈប់ជាបន្តនៅសកម្មភាពរបស់ថោកទៀតនេះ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 រកការគម្រាមកំហែងមកប៉ុណ្ណឹងបើសិនជាគមានការគម្រាមកំហែងពីលោកឯងមិនមែនប៉ុណ្ណឹងទេឲ្យបញ្ឈប់ជាបន្តនៅអាសកម្មភាពដ៏ឈួតនេះលាបែបនេះអរគុណសូមអធិស្ឋានបងប្អូនខ្ញុំសូមបំពេញបន្ថែមអន្តិកទេអាប់2នាទីបាទព្រោះខ្ញុំទទួលដំណឹងពីរដ្ឋព្រីនសឡែនមកគឺឯអគ្គរដ្ឋទូតខ្មែរនៅប្រទេសអូស្ត្រាលីបានទៅបញ្ចុះបញ្ចូលពលរដ្ឋខ្មែរបំបែកបបាក់ឬយោលុយកាក់ដើម្បីឲ្យផាស៊ីឲ្យចូលរួមជាមួយនឹងរដ្ឋអភិបាលដូច្នេះហើយសូមបញ្ឈប់ជាបន្តឯអគ្គរដ្ឋទូតខ្មែរនៅក្នុងប្រទេសអូស្ត្រាលីបាទសូមអរគុណអរគុណបាទតបទៀតខ្ញុំសូមគោរពជូនកៅលេងមកខាងថាបាត់ភ្លើងទៀនវិទ្យុរាជការខ្លួនរបស់ប្រកៅលេងបាទសូមជឿបាទបាទអរគុណអឺជារបងក៏សូមអរគុណដល់បងប្អូនប្រជាពលរដ្ឋយើងទាំងអស់ដែលនៅតាមបណ្ដារដ្ឋហើយបានអញ្ជើញមកចូលរួមដោយស្ម័គ្រចិត្តអត់មានបង្ខិតបង្ខំពីជនណាមួយបាទហើយគោលបំណងដែលយើងមកទៀនទាថ្ងៃនេះដោយដែលវាគ្មិនមកពីតាមបណ្ដារដ្ឋនានាលោកបានជម្រាបរួចហើយដូច្នេះសូមអគ្គរដ្ឋទូតនៅប្រចាំនៅទីក្រុងខេមរាដែលជាអ្នកតំណាងឲ្យពលរដ្ឋតំណាងឲ្យរដ្ឋាភិបាលខ្មែរនេះសូមពំនាំយកនៅសារទាំងអស់នេះទៅជូនដល់រដ្ឋាភិបាលដើម្បីឲ្យអនុវត្តជាពិសេសក្នុងគូបំណងសូមឲ្យដោះលែងអ្នកទោសនយោបាយមានលោកខៃសីថាលោកស៊ុនចាន់ថុលអ្នកទោសមនសិការអ្នកទោសបរិស្ថានព្រមទាំងបណ្ដាអ្នកទោសដទៃទៀតដែលរដ្ឋាភិបាលចាប់ទាំងងើលបាទហើយជាងនេះទៅទៀតសូមឲ្យអនុវត្តឲ្យបានតាំងតែងឲ្យបានយ៉ាងពិតប្រាកដនៅCLV ដែលរដ្ឋាភិបាលប្រកាសថាបានដកខ្លួនសម្រាប់ដកខ្លួនចេញដូច្នេះសូមឲ្យការអនុវត្តនេះឲ្យមានដំណាភាពសូមឲ្យធ្វើឲ្យស្របច្បាប់ហើយឲ្យបានចប់ជាស្ថានភាពបាទខ្ញុំមិនមានអីវែងទេព្រោះវាមិនយើងបាននិយាយរួចអស់ហើយសូមឲ្យបងប្អូនទាំងអស់បានសុខពេលធ្វើដំណើរត្រឡប់ទៅវិញបាទអរគុណបាទអរគុណបាទលោកលេងអ្នកទស្សនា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 លោកលេងរងទីអីបោះឡានជនកម្រងទីអីដឹកលេខកម្មជននយោបាយបោះឡានកម្មជននយោបាយស្ដារលទ្ធិប្រជាតន្ត្រីនៅកម្ពុជាស្ដារលទ្ធិប្រជាបន្តនៅកម្ពុជា We want democracy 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 អរគុណបន្តបន្ទាប់នេះខ្ញុំសូមអញ្ជើញលោកមុនរិទ្ធអែមជាប្រធានបណ្ដាញសកលយុវជនបណ្ដាញសកលប្រចាំរដ្ឋជួយតាមបានសូមអញ្ជើញតាមមកខាងមុខអត់ទេអាឡូជ័យយោលពីប្រជាធិបតេយ្យជ័យយោលពីប្រជាធិបតេយ្យជ័យយោកម្លាំងសាមគ្គីប្រជាពលរដ្ឋខ្មែរជ័យយោចលនាយុវជនដ៏អង់អាចក្លាហានបងប្អូនលោកហ៊ុនសែនក៏តបទៀតហើយដោយសារកម្លាំងសាមគ្គីប្រជាពលរដ្ឋដោយសារយុវជនយើងក្រោកឡើងសោះគ្នាគាត់ប្រកាសថាគាត់ដកអើយប៉ុន្តែយើងអត់ជឿទេលោកហ៊ុនសែនតបយើងច្រើនដងពេកយើងមើលភ្នំតាម៉ៅគាត់ថាដកអើយបញ្ចប់សាមគ្គីហើយឥឡូវខ្ទេចអស់លេងពេលនេះយើងសូមឲ្យលោកហ៊ុនសែនបញ្ចប់គម្រោង CLV ជាផ្លូវការសូមឲ្យលោកហ៊ុនសែនដកសម្បទានសេដ្ឋកិច្ចរយៈពេលវែងជាមួយនឹងវៀតណាមទាំងអស់
ជាពិសេសខេត្តនៅជាប់បណ្ដាលព្រំដែនយើងរងចាំមើលបងប្អូនយើងថាឃើញលោកកូនឡើងមកវាខ្វាន់បើជើងឪឥឡូវវាអត់ទេឪវាកូនវាដូចគ្នាបងប្អូនយើងអត់ជំនឿយើងអត់ជំនឿលើហ៊ុនម៉ាណែតទេរាល់ថ្ងៃនេះយូររ៉ុនប្រៃបេប៊ីហ៊ុនម៉ាណែតបើសិនជាឪឲ្យស្លៀកស្រងឡើងឆាក់ស្លៀកទៀតព្រោះអត់មានចំហដល់ខ្លួនឯងទេរៀនបានសញ្ញាបត្រពីបរទេសអត់ប្រយោជន៍បាទធ្វើតាមឪដែលអត់បានរៀនពីសំណាក់ពលពតហ្នឹងណាបាទពេលនេះយើងមើលគាត់ប្រកាសមូលវិធីព្រំដែនគាត់ប្រកាសរូបភាពនេះល្អហើយប៉ុន្តែអត្តន័យនិងលទ្ធផលវាចោលមកទៀតគាត់ប្រកាសឲ្យចូលរួមមន្ត្រីរាជការពិសេសអាមុខបលិទ្ធិហេតុដែលយកមុខហ្នឹងណាទៀតសង្កត់កូនចៅកាត់ប្រាក់ខែសួរថាតើវាបានប្រយោជន៍អីអត់ដល់ប្រទេសជាតិហើយមិនព្រមប៉ុណ្ណឹងឯងគ្រូបង្រៀនណាគ្រូបង្រៀនយកសាលាតាមស្ថាប័ននានាអ្នកដែលយកមុខជាពិសេសអ្នកដែលមានតួនាទីជាទីប្រឹក្សាជាឯកឧត្តមគៀបសង្កត់គ្រូបង្រៀនហើយមកសុំលុយកូនសិស្សទៀតហើយកូនសិស្សបានលុយមកប្រមាណទៅរៀននឹងបងគ្រូផងអីផងហ្នឹងតើបានលទ្ធផលទេបងប្អូនយើងជឿលើហ៊ុនម៉ាណែតទេអត់ទេបងប្អូនខ្ញុំឲ្យគំនិតហ៊ុនម៉ាណែតហើយលោកបេប៊ីអត់ចេះបេប៊ីឲ្យសុំមកញ៉ាអួតឡានរាប់សັບគ្រឿងសុំម្នាក់តាមលានព្រោះអុកញ៉ាយើងជាង1000អុកញ៉ាសុំតាមម្នាក់មកលានបាន1000លានយកទៅធ្វើផ្លូវទៅហើយកុំឲ្យប្រើពាក្យហេដ្ឋារចនាសម្ព័ន្ធយើងអត់ដឹងទេតិចទៀតយកទៅសង់កាស៊ីណូគេថាហេដ្ឋារចនាសម្ព័ន្ធយកទៅសង់ស្រួនកំសាន្តហ្នឹងយើងចង់ឲ្យធ្វើផ្លូវក្រវ៉ាត់ព្រំដែនហើយប្រាប់ពលរដ្ឋថាធ្វើផ្លូវយើងអត់ចង់បានហើយទេធ្វើផ្លូវធម្មតាតែមានធូរវេទៅយើងកោតសរសើរគាត់ហើយមួយទៀតបងប្អូនគាត់មានគំនិតឲ្យប្រជាពលរដ្ឋទៅមើលព្រំដែនឥឡូវនេះគាត់ឲ្យតែគ្នាគាត់ទៅសែលភីឯងខ្ញុំឲ្យគំនិតមួយទៀតដែរនេះឲ្យលោករងជនឲ្យគ្រូរងជនមកមហាជនទៅមើលហើយបើកឲ្យទលាញគាត់មើលតែការរៀបចំឲ្យតែមើលតែបង្គោលគោលតែមើលបង្គោលរាជធានីខ្ញុំខ្លួនឯងជាយុវជនមុនកូវីដខ្ញុំបានទៅមើលខ្លួនឯងហើយវាអណោចអធមបងប្អូនគេចងដៃប្រជាពលរដ្ឋចូលស្រែចម្ការចូលដំណាំគេអត់ឲ្យប្រជាពលរដ្ឋប្រមូលផលសិនទេគេអត់ឲ្យប្រជាពលរដ្ឋរស់ទេគេធ្វើម៉េចគេបុកចោលហ្មងហេតុអីបានគេសង់បោះបង្គោលព្រំដែនឲ្យគេអត់ឲ្យខ្មែរទៅមើលហេតុផលតែមួយគត់វាអណោចអធមពេកវាចូលដៃខ្មែរលើគោកពេកគេຕົកលុបតានសិនបងប្អូនអញ្ចឹងមកដល់ពេលនេះគេឲ្យគ្នាគេទៅមើលផតសែលភីបោកជាតិបោកអន្តរជាតិហ្នឹងតាប្រកោព្រំដែនដែលគេរៀបចំទេគេអត់បានទៅមើលដល់ដីប្រជាពលរដ្ឋដល់ផ្ទះអ្នកតាដល់វត្តអារាមដល់ស្រែចម្ការគេព្យាយាមឈូសលុបបំបាត់អស់ហើយឥឡូវខ្ញុំសូមប៉ុណ្ណឹងដល់ពេលវេលាខ្លីចៃយោលោកទីប្រជាធិបតីចៃយោកម្លាំងសាមគ្គីប្រជាពលរដ្ឋខ្មែរFree Cambodia! Free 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 C
I say, guys, get ready, but don't forget, please, not on the road. Not on the road, please. It's really, really important. So Mrs. Sapat, she's hurt when our human rights violated by the current government. So it's very hurtful. She's fearful and painful. They jail our teenager in Cambodia. And even me, it's just horrible when you protect the train for everyone and then jail them when they are our teenager. So today, she's got the color in blood and she's gonna pour this all over herself and everyone gonna say, please stop it, our teenager. Please. ខ្ញុំថ្ងៃនេះខ្ញុំមានការឈឺចាប់សោកស្ដាយមែនទែនដោយសារស្ថានទូតខ្មែរនៅប្រទេសអូស្ត្រាលីនេះដែលបាក់ពួកតកោហ៊ុនសែនដែលខ្ញុំឲ្យហ៊ុនសែនគុំបំរើគណៈបកប្រជាជនឲ្យបំរើប្រជាប្រដ្ឋខ្មែរទូទាំងប្រទេសកម្ពុជាហួយគម្រងឈប់កាត់ទឹកដី4ខេត្តក្រុងឲ្យទៅបកគលយួនជាដាច់ខាតហើយខ្ញុំជាកូនខ្មែរខ្ញុំមានការឈឺចាប់មែនទែនក្នុងខ្មៅរាយនេះខ្ញុំមកស្រុកនេះនេះទៅរៀនតែនៅកម្ពុជាខ្ញុំមកស្រុកឈាមនៅមុខខាងរបស់អូស្ត្រាលីនេះខ្ញុំមានការឈឺចាប់នៅក្នុងប្រទេសកម្ពុជាខ្លាំងណាស់តែមកនៅ CLV នៅ CLV ជាទូទៅអាយតកៈរដ្ឋទូតត្រូវបានតែងតាំងដោយគណៈបកនយោបាយគណៈបកដូច្នេះនយោបាយប៉ុន្តែមន្ត្រីឯកអគ្គរដ្ឋទូតនៅក្នុងប្រទេសសេរីគឺតំណាងឲ្យប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសទាំងនៅក្នុងប្រទេសអូស្ត្រាលីទាំងនៅក្នុងប្រទេសខ្មែរដូច្នេះយើងខ្ញុំជាប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសអូស្ត្រាលីដែលមានតំណាងអញ្ជើញមកពីរដ្ឋ Queensland Queensland យើងមកដែរ Queensland មកបាទមកពីញូសាវ៉ោអំពីហើយមកពីសាវ៉ោលេងសាវ៉ោសាវ៉ោមកពីវីកតូរីយ៉ាវីកតូរីយ៉ាឆាយើងទាំងបងប្អូនយើងនៅទីក្រុងខេមបេរ៉ាហើយមកពីសាវ៉ោលេងគឺច្រាស់បាទដើម្បីមកធ្វើបាតុកម្មទាមទារឲ្យមានការបើកលំហលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សការដោះលែងសកម្មជនមនសិការសកម្មជននយោបាយឲ្យមានការបោះឆ្នោតសេរីត្រង់ត្រូវនឹងយុទ្ធភ័ពនឹងទៀមទាឲ្យបញ្ឈប់គម្រោង CLV DTA ជាស្ថាបពព្រមទាំងបញ្ឈប់គម្រោងដីសម្បទានចប់ព្រំដែនជាមួយក្រុមហ៊ុនវៀតណាមព្រមទាំងបញ្ជូនលិខិតយើងនឹងឥឡូវនេះយើងខ្ញុំនឹងបញ្ជូនលិខិតតទៅតាមរយៈអង្គរដ្ឋទូតដើម្បីបញ្ជូនទៅរដ្ឋាភិបាលខ្មែរខ្ញុំសូមអានបន្តទៅលោកផាត់កលទូមេដឹកនាំប្រទេសកម្ពុជាត្រូវតែបញ្ឈប់គម្រោង CLV DPA ជាស្ថាបពលបញ្ឈប់ដីថ្មដីសម្បទានដល់ប្រទេសជិតខាងតាមព្រំដែនជាគម្រោងរបស់ CLV DPA និងដោះលែងសកម្មជនមនសិការសកម្មជនសង្គមសកម្មជននយោបាយទាំងអស់ឲ្យមានសេរីភាពឡើងវិញយើងខ្ញុំជាប្រជាពលរដ្ឋអង្គការសមាគមនិងសកម្មជននយោបាយខ្មែរអូស្ត្រាលីសូមធ្វើការតទៅមេដឹកនាំកម្ពុជាដែលមិនច្បាស់លាស់ពីការបកខ្លួនចេញពីគម្រោង CLDPA ដោយនៅតែបន្តរក្សាទុកដីសម្បទាន
ដល់ក្រុមហ៊ុនវៀតណាមជាច្រើនកន្លែងនៅជាប់ព្រំដែនខ្មែរវៀតណាមនឹងបន្តខិតខំស្តាំស្ទួនលក្ខណៈជាច្រើនរូបទាំងអយុធធនឡើយយើងតាមស្ថានភាពនយោបាយថ្មីថ្មីនេះយើងខ្ញុំមើលឃើញថាកម្ពុជាកំពុងតែដើរប្រះកាសពីស្មារតីរដ្ឋធម្មនុញ្ញនិងស្មារតីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដោយរំលោភសិទ្ធិមនុស្សនិងបំផ្លាញមូលដ្ឋានគ្រឹះនៃសង្គមប្រជាធិបតេយ្យបណ្ដាលឲ្យប្រជាជាតិខាងរំលោភអធិបតេយ្យភាពបូរណភាពរំលោភរំលាយគណៈបកប្រឆាំងដែលមានចក្តានុពលក្នុងការប្រកួតប្រជែងជាមួយគណៈបកកណ្ដាលអំណាចនិងបង្កើតការបោះឆ្នោតផ្លែងផ្លែគ្មានគណៈកម្មការរៀបចំការបោះឆ្នោតឯករាជ្យអភិក្រិតដោយមិនអាចរៀបចំការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌បាននោះទេទន្ទឹមនឹងនេះរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយគណៈបកប្រជាជនបច្ចុប្បន្នរដ្ឋបាលគិតថាក្នុងនេះគឺបាយកតក្នុងចូលរួមសកម្មភាពនយោបាយនិងធ្វើទឹកបកបណ្ឌិតសកម្មជននយោបាយវាដំស្ថាហិង្សារហូតដល់ហើយក៏ចូលដែរគេឲ្យចូលកុំឲ្យខ្លោពេកលក្ខណៈនៃការជៀសនិងស្លាប់កានេះនិងរារាំងគណៈបកនយោបាយគណៈបកប្រឆាំងពិតប្រាកដដែលយើងខ្ញុំជឿជាក់ថានឹងមានសម្លេងគ្រប់គ្រងពីប្រជាពលរដ្ឋប្រកបជួយដែលអាចទទួលអសនៈនៅក្នុងសភាមិនអោយមានឱកាសចូលរួមប្រកួតប្រជែងបោះឆ្នោតនៅពេលកន្លងទៅនេះនឹងរដ្ឋបတ်សេរីភាពអង្គការសង្គមស៊ីវិលសហជីពរួមជាស្ថាប័នឯករាជ្យផ្សេងផ្សេងជាងនេះទៅទៀតនៅពេលថ្មីនេះបន្ទាប់ពីពលរដ្ឋក្នុងនិងក្រៅប្រទេសបានដឹកនាំបានដឹងកាន់តែច្បាស់ពីល្បិចកលនៃដឹកនាំប្រទេសបច្ចុប្បន្នដែលបន្តថកាលក្ខណ្ឌចំពោះការអភិវឌ្ឍគម្រោង CLV DTA ជាមួយប្រទេសវៀតណាមនឹងនេះបាទឥឡូវនេះខាងខាងពលិសាពេលទៅឲ្យយើងខ្សែសង្កត់ទៅខាងក្រៅកុំឲ្យឈប់នៅលើថ្នល់បាទកុំឲ្យឈប់ខ្ញុំមេត្តាខ្សែក្រៅកុំឲ្យឈប់នៅលើថ្នល់ហើយខ្ញុំនឹងចុកអានបន្តលិខិតបន្តទៅទៀតដែលបន្តថាការលើកកម្មពុទ្ធការរបស់គម្រោង CLV ជាមួយប្រទេសវៀតណាមនេះដែលជាគ្រោះថ្នាក់ដល់ប្រទេសកម្ពុជានៅថ្ងៃអនាគតដោយមានបញ្ជាក់ក្នុងប្រវត្តិសាស្ត្រជាក់ស្ដែងនៅពេលកន្លងមកពីមូលហេតុបាត់បង់សម្បត្តិក្រមកោះប្រុសនឹងដីតាមបណ្ដោយព្រំដែនខាងទិសទីវៀតណាមទីដែរហើយមើលទៅពីគ្រោះថ្នាក់មកប្រទេសជាតិដែលដឹកនាំប្រទេសកម្ពុជាដោយឧបគនឹងគុំបានប្រើទៅបច្ចុប្បន្នលោកបំបត្តិការិយាមកមុខទីមកបញ្ជាឲ្យក្រសួងការបរទេសដាក់លិខិតទៅមេដឹកនាំប្រទេសជាតិនេះដើម្បីដកខ្លួនចេញពីគម្រោង CLV DTA ក្រៅលោកតែក្រោយពីចេញពីខ្លួនរដ្ឋាភិបាលបានបានបង្ហាញពីនីតិវិធីច្បាស់លាស់ណាស់មួយហើយប្រជាពលរដ្ឋនឹងប្រើយើងនៅតែរក្សាស្ដាប់ធ្នាប់សូមបងប្អូនណាប្រើប្រទេសហើយជឿទឹកសិនផាថាប្រកាសជាដកគម្រោងនេះឲ្យចប់ជាស្ថាពរមែនយ៉ាងដូច្នេះហើយពេលយើងខ្ញុំនៅតែបន្តទៀមទីនឹងកោតទោសមេដឹកនាំប្រទេសបច្ចុប្បន្នដោយសារតែបានដឹងយ៉ាងច្បាស់ថាល្បិចកិច្ចពលនិងមហិច្ឆតាប្រទេសវៀតណាមហ៊ុនសែនលើកទឹកដី
ឲ្យរំលោភលើអធិបតេយ្យភាពរបស់ប្រទេសកម្ពុជាជាយូអឺជាយូមកហើយដោយធ្វើសកម្មភាពលាក់បាំងនិងខុបពុតជាមួយនឹងក្នុងប្រទេសបច្ចុប្បន្នដូច្នេះមិនងាយឲ្យកម្ពុជាយើងបកខ្លួនទៅងាយស្រួលនោះទេការដាក់លិខិតបកខ្លួនចេញពីគម្រោង CLV DTA នេះដើម្បីសាងជារូបភាពពន្យាប្រតិកម្មប្រតិបត្តិកម្មសកម្មភាពពីមហាជនគ្រប់និន្នាការតែប៉ុណ្ណោះដូច្នេះហើយយើងខ្ញុំនៅតែបន្តទៀតទៀតនឹងស្គាល់ទៅមេដឹកនាំបច្ចុប្បន្នរហូតដល់គម្រោងនេះត្រូវបានដោះបញ្ចប់ជាស្ថាពរនិងបើកលំហសេរីភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញយើងខ្ញុំទាំងអស់គ្នាទទួលយ៉ាងមុតមាំថារដ្ឋាភិបាលខ្មែរនិងភាគីពាក់ព័ន្ធជាច្រើននឹងគោរពតាមស្មារតីរដ្ឋធម្មនុញ្ញដែលមានចែងក្នុងកបិកថាឲ្យផ្ទាក់រលឹកក្រោកឈរឡើងចងបាច់ស័ក្តិចងបាច់ឆាក់ទៀតមុខលើនៅតែរួចគ្នាពង្រឹងឯកភាពជាតិរក្សាការពារទឹកដីកម្ពុជាអធិបតេយ្យភាពផ្លែផ្លានិងអរិយធម៌អង្គរបវរកសាងប្រទេសកម្ពុជាឲ្យទៅជាកោះសន្តិភាពឡើងវិញឯកលើប្រព័ន្ធប្រជាធិបតេយ្យសេរីភូប័កធានាសិទ្ធិមនុស្សគោរពច្បាប់ទទួលខុសត្រូវចំពោះទេសនាអនាគតឲ្យបានឈានឡើងរីកចម្រើនរុងរឿងសូមសម្បូររឿងរឿងជាលេខនិរន្តរ៍ជាបីដងទៀតយើងខ្ញុំអំពាវនាវឲ្យរដ្ឋាភិបាលខ្មែរគោរពតាមលក្ខខណ្ឌដូចតទៅនេះមួយត្រូវតែបញ្ចប់ការចូលរួមគម្រោង CLV ជាស្ថាពរដែលជឿជាក់បាន2ត្រូវបញ្ចប់រាល់គម្រោងដីសម្បត្តិជាប់ព្រំដែនជាមួយក្រុមហ៊ុនវៀតណាមដែលប្រកបនឹងគម្រោង CLV 3ត្រូវបោះលើសកម្មជនមិនលក្ខការទាំងអស់ដោយគ្មានលក្ខខណ្ឌ4ត្រូវគោរពសិទ្ធិមនុស្សនិងបើកលំហវិទ្យាលទ្ធិប្រជាធិបតេយ្យឡើងវិញស្របតាមស្មារតីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តុលា1991នឹងមកថាផងទៅទីប្រជាណាចក្រកម្ពុជាដោយហេតុដោយបទប្រហែលដើម្បីស្ដារនិងអភិវឌ្ឍប្រទេសជាតិឲ្យមានភាពរីកចម្រើននិងមានសន្តិភាពពិតប្រាកដធ្វើឲ្យប្រជាពលរដ្ឋខ្មែរគ្រប់រូបគ្រប់និន្នាការអាចរស់នៅប្រកបដោយសេចក្តីសុខក្នុងរមណីយជាមួយគ្នាក្រៅដល់បូរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលនៃប្រជាណាចក្រកម្ពុជានិងស្របតាមសន្ធិសញ្ញាកតិកាសញ្ញាអនុសញ្ញាសិទ្ធិមនុស្សអន្តរជាតិទាំងឡាយដែលកម្ពុជាបានផ្ដល់ជាស្ថាបត្យជាសច្ចាប័ននិងសេចក្តីប្រកាសជាសកលស្ដីពីសិទ្ធិមនុស្សផងដែរបាទដូច្នេះនេះជាលិខិតកលទោសហើយខ្ញុំនឹងបន្តពីយើងចប់យើងនឹងបញ្ជូនលិខិតនេះទៅតាមអគ្គរដ្ឋទូតរបស់ខ្មែរប្រចាំបានធ្វើជាខ្ញុំសូមជម្រាបអញ្ជើញលោកស្រីអរងការដែលជា
កជើងទៀនប្រចាំប្រទេសអូស្ត្រាលីដើម្បីផ្ដល់សន្និសីទទៅកាន់ដំណាក់កាលទូទៅរបស់ខ្ញុំ។ជាក្រុមប៉ារីស។ជួយតាមបង។ពីដើមជើងកាន់ទៀន។My partner, my interview partner. So I thank everyone for coming. We all come from Victoria, New South Wales, Adelaide, Queensland, and Canberra. So thank for everyone. Before I continue, I'd like to acknowledge the traditional custodian of the land. The peaceful protesting today is on the land of the First Nation. So we will do everything to protect this land. And thank you to the Australian government, the police officer, and all everybody who's supporting us. We are from Khmer community. We stand strong with human rights. Any human right violation, we fight for it, both in here and in our country as well. So please stand strong and go for human rights, everyone, so we won't lose our identity and we won't lose our land. So thank you very much. Thank you. Respect human rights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 . Release environment activists in Cambodia. We need the environment in order to live in a happy life. Okay, thank you so much. I'm going to speak in Cambodian now. អរគុណមែនទែនបងប្អូនប្រជាពលរដ្ឋដែលចូលរួមសម្រាប់ថ្ងៃនេះមានតែភាពសាមគ្គីទេដែលយើងទទួលបានជោគជ័យសម្រាប់ប្រទេសជាតិរបស់យើងប៉ុន្តែក៏ទៅនេះខ្ញុំសូមសម្ភាសន៍ដែលមានថាCLV គឺជាគម្រោងការដែលរាជរដ្ឋាភិបាលនៅក្នុងប្រទេសកម្ពុជាគាត់រៀបចំឡើងមែនទេគាត់ឯកភាពប៉ុន្តែពេលនេះ CLV គាត់មានប្រសាសន៍ថាគាត់ដកចេញហើយតែយើងមកថ្ងៃនេះយើងចង់បានអីទៀតនេះគឺជាសំណួររបស់អ្នកខ្ញុំចំពោះអ្នកមីងគេថាគេដកចេញហើយជាង40ឆ្នាំតែគាត់កាន់កាប់ប្រទេសជាតិអត់មានទៅមុខសោះឥឡូវចង់យកប្រទេសជាតិទៅឲ្យគេទៀតខ្មែរយើងសុខចិត្តទេអូមិនសុខចិត្តដល់ខាត់អូខេមិនតើសុខទេតើសុខដល់ឯខ្មែរមែនទេអរគុណច្រើនអរគុណសង្ឃងនឹងខ្ញុំសូមឆ្លើយទៅចំនួនថាបើ CLV ដកហើយហេតុអ្វីក៏យើងធ្វើបាតកម្មពាក្យដែលថាដកគឺដកដើម្បីសម្រួលតិចប្រជាជនទេបើការពិតនឹងមិនមានដកទេបើអ្វីដែលឆ្លងកាត់សភាដកវិញក៏ត្រូវឆ្លងកាត់សភាការចុះហត្ថលេខា3ប្រទេសដកក៏ត្រូវមាន3ប្រទេសដែរបងប្អូនទាំងអស់គ្នាយល់ព្រមទេសូមជួយចាស់ដៃមួយហើយ
អ្វីដូចជាដីសម្បទានដែលដកឲ្យវៀតណាមមកជួយមកធ្វើការនៅក្នុងកម្ពុជាអត់មានឲ្យទៅបងប្អូនយើងវិញទេដូច្នេះបើដកពុតប្រកបដីសម្បទានត្រូវត្រឡប់មកវិញជឿទេជឿម្យ៉ាងទៀតយើងមកនេះគឺដើម្បីប្រាប់ទៅរដ្ឋាភិបាលខ្មែរជាពិសេសស្ថានទូតខ្មែរដើម្បីនាំពាក្យយើងទាំងអស់គ្នាអ្នកដែលធ្វើការប្រឆាំងអ្នកដែលធ្វើការគាំទ្រប្រៃឈើត្រូវគេចាប់ជាប់គុកចោទថាជនក្បត់ជាតិយើងជឿថាអ្នកដែលការពារប្រៃជាជនក្បត់ជាតិទេអរគុណដូច្នេះថ្ងៃនេះយើងចង់ឲ្យរដ្ឋាភិបាលដោះលែងជនជាប់ពីរត់នៅពន្ធនាគារសុំដោះលែងជាបន្តអសងសងអាចជារិទ្ធិខ្មែរទេលោកបាក់នេះចេញលំលំចេញមុខមកទទួលញ៉ាំពីយើងនេះជឿចាំមកស្ដាប់សម្ដែងពជាធម៌ទៀតឯងមកលឈរថាពួកយើងនៅទីនេះអាចជិះតាមថាតែយើងប្រាប់ថាគាត់មកដល់មួយកន្លែងគាត់ចេញមកហើយអរិយាចាំចាំរួមចាំគាត់អញ្ចឹងទៀតនៅពេលដែលព្រះស័យថាដោះដូចជាព្រះស័យទៅគិតគូរថាអ្នកដែលទុះអ្នកទុះរបស់political នយោបាយត្រូវដោះលែងជាបន្ទាន់បងប្អូនទាំងអស់គ្នាដោះលែងជនរងគ្រោះជាបន្ទាន់បោះលែងជនរងគ្រោះជាបន្ទាន់ដោះលែងជនរងគ្រោះជាបន្ទាន់អរឡែងជនរងគ្រោះជាបន្ទាន់ដល់ឡើងជួយជួយបន្តដល់ឡើងជួយបន្តមួយមួយមួយយកបន្តពីគេនឹងសុភ័ក្រសាំងផងចាហើយឥឡូវញោមមើលខាងក្រោយខាងក្រោយនេះល្អមែនតើតិចទៀតបងញោមមើលញ៉ាំប្រឆាំងដាច់ខាតនឹងគម្រោង CLV ប្រឆាំងដាច់ខាតនឹងគម្រោង CLV ប្រឆាំងនឹងគម្រោង CLV ប្រឆាំងដាច់ខាតនឹងគម្រោង CLV ប្រឆាំងដាច់ខាតគម្រោង CLV ប្រឆាំងដាច់ខាតនឹងគម្រោង CLV ប្រឆាំងដាច់ខាតនឹងគម្រោង CLV China stop support Hun Sen China stop support Hun SenChina stop support Hun Sen យើងត្រូវការលទ្ធិប្រជាធិបតេយ្យយើងត្រូវការលទ្ធិប្រជាធិបតេយ្យលទ្ធិប្រជាធិបតេយ្យពិតក៏ Democracy លទ្ធិប្រជាធិបតេយ្យពិតក៏ We need Democracy Hun Sen does not respect Cambodia Hun Sen does not respect represent Cambodia Hun Sen does not represent Cambodia Hun Sen does not represent Cambodia Hun Sen is a dictator Cambodia needs help from international community សំជ័យខ្មែរមិញអុយអុយខ្មែរនេះសំជ័យគំទិលឡើងឡើងឡើងទៅ
លោករីសុំជិះទៅឡាវសម្រាប់ពេលនោះថាការប្រកាសមកពីឡងប៉លីសគាត់ឲ្យជួយឡានមើលអ្នកខុសក៏ដោយឡានមានស្ដាប់ធ្នាប់សុំជួយឡើងលើនេះ China must respect China must respect in the border China must respect the democracy in the border យើងមិនទទួលស្គាល់ប្រទេសនេះទេណាយើងមិនទទួលស្គាល់ខ្ញុំចូលនៅណាមួយខ្ញុំចូលនៅណាមួយខ្ញុំចូលនៅណាមួយលោកលោកលោកហុកតៃមកទៅឡូខ្ញុំចូលនៅណាមួយ Again ហុកតៃមកទៅឡូ Paris Peace Agreement ទីកុំទៅណាណាអបងរងបន្តបងចាប់ហើយអត់ទេចាប់ទៅហើយណាបងចាប់ហើយខ្ញុំទាំងអាចទាំងដាក់អញ្ចឹងដាក់បន្តអត់ទេខ្ញុំទាំងអាចចាប់ដូច្នេះបន្តទៅទៀតខ្ញុំជុំអញ្ជើញខាង23ដុល្លារលោកស៊ីណនខ្ញុំជួយមកខាងមុខបាទខាងលោកលោកស៊ីណូទូទៅទៅគាត់23ដុល្លារជ័យមកខាងមុខបងទៅញ៉ាំទៅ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 បាទខ្ញុំបាទសូមថ្លែងសូមកលក្ខសេចក្តីថ្លែងការជូនដល់ស្ថានឯកអគ្គរដ្ឋទូតនៃព្រះរាជាណាចក្រកម្ពុជាក៏ដូចជាពលរដ្ឋខ្មែររស់នៅក្នុងប្រទេសអូស្ត្រាលីទីនេះទាំងអស់គ្នាសូមថ្លែងសន្តរកថាជូនតំណាងទូតព្រះរាជាណាចក្រកម្ពុជាដែលជាតំណាងខ្មែរឥឡូវនេះបងប្អូនខ្មែរពលរដ្ឋខ្មែរចង់បានឲ្យរាជទូតប្រចាំនៅប្រទេសអូស្ត្រាលីជួយដោះស្រាយអ្វីដែលបងប្អូនខ្មែរប្រជាពលរដ្ឋខ្មែរចង់បានបាទជាបឋមខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះគណៈកម្មការរៀបចំការធ្វើបាតកម្មនៅថ្ងៃនេះឆ្លៀតក្នុងឱកាសនេះផងដែរខ្ញុំក៏សូមថ្លែងអំណរគុណជាអនេកបការចំពោះបងប្អូននិងមួយមួយដែលជាបាតករទាំងអស់ដែលបានមកចូលរួមនៅក្នុងការធ្វើបាតកម្មយ៉ាងសកម្មយ៉ាងអធិកអធមគឺមានទាំងពីររដ្ឋវិកតូរីយ៉ារដ្ឋ New South Wales, Queensland,
សៅអូស្ត្រាលីនិងខេមរាផងដែរបាទមនសិការជាតិរបស់ពលរដ្ឋខ្មែរប្រចាំប្រទេសអូស្ត្រាលីនេះពិតជាមានតម្លៃមិនអាចកាត់ថ្លៃបានឡើយប្រទេសកម្ពុជាគឺជាប្រទេសមួយដែលមានភ័ព្វវាសនាទទួលបានកិច្ចព្រមព្រៀងជាប្រវត្តិសាស្ត្រគឺកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23 ដុល្លារ 1991កិច្ចព្រមព្រៀងនេះមិនត្រឹមតែបានបញ្ចប់សង្គ្រាមបង្ហូរឈាមដ៏រ៉ាំរ៉ៃប៉ុណ្ណោះទេតែក៏ជាខែលការពារឯករាជ្យភាពប្រជាធិបតេយ្យភាពបូរណភាពទឹកដីនិងការធ្វើឲ្យមានការផ្សះផ្សាជាតិឯកភាពជាតិគោរពសិទ្ធិមនុស្សជាមូលដ្ឋាននិងការទទួលបានជំនួយពីសហគមន៍អន្តរជាតិដើម្បីអភិវឌ្ឍប្រទេសថែមទៀតអូឡូឡូគួរឲ្យស្ដាយស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23 ដុល្លារ 1991នឹងច្បាប់ធម្មនុញ្ញដែលត្រូវបានបង្កើតឡើងពីខ្លឹមសារនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23 ដុល្លារ 1991នោះมันត្រូវបានអនុវត្តឲ្យបានត្រឹមត្រូវឡើយត្រង់នេះខ្ញុំសូមបញ្ជាក់ថាมันបានអនុវត្តត្រឹមត្រូវឡើយមិនមែនដោយសារអ៊ុនតាក់ឬអង្គការសហគមន៍ជាតិទេដោយសារSNC ហើយជាខ្មែរមានមកទៅក្នុងប្រទេសខ្មែរมันបានធ្វើការឲ្យបានត្រឹមត្រូវដូច្នេះសហស្ថានទូតអន្តរជាតិនៃប្រទេសកម្ពុជាសូមណែនាំសម្ដែងវិជាពលរដ្ឋនៅទីនេះដើម្បីឲ្យរដ្ឋាភិបាលខ្មែរសពថ្ងៃជួយគិតគូរដោះស្រាយពីរឿងខ្មែររដ្ឋាភិបាលខ្មែរដើម្បីខ្មែរពួកជាក់ស្ដែងកន្លងមកនេះមេដឹកនាំកម្ពុជានិងអាជ្ញាធរបានរំលោភច្បាប់រដ្ឋធម្មនុញ្ញនិងស្មារតីនៃកិច្ចព្រមព្រៀងតាមជំនឿចិត្តមានជាអាចការប្រព្រឹត្តអំពើពុករលួយគ្រប់ស្ថាប័នរដ្ឋការបណ្ដេញប្រជាជនពីដីធ្លីដោយគ្មានសំណងសមរម្យការយាយីធ្វើទុកទោសបុកទោសមនុស្សសកម្មជនការពារធម្មជាតិការពារសិទ្ធិមនុស្សនិងសកម្មជនមេដឹកនាំបកប្រឆាំងឬអ្នកមានមតិរិះគន់រដ្ឋាភិបាលបាទថ្មីថ្មីនេះយើងពិតជាមានការខកចិត្តនិងសោកស្ដាយជាខ្លាំងចំពោះការចាប់ខ្លួននិងដាក់ពន្ធនាគារនៃសកម្មជនមេដាធម្មជាតិសកម្មជនសិទ្ធិមនុស្សសកម្មជននយោបាយនៃបកប្រឆាំងនិងសកម្មជនតិចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមានលោកស្រុនស្រូនកញ្ញាពឹងសុភានិងលោកសានសិទ្ធិជាដើមដែលគ្រាន់តែបញ្ចេញមតិតាក់ទងទៅនឹង CRV ដូច្នេះ CRV នេះពលរដ្ឋប្រចាំប្រទេសអូស្ត្រាលីនៅទីនេះចង់បានឲ្យ CRV ដកយ៉ាងពិតប្រាកដជាស្ថាពរបាទបាទការចាប់ខ្លួនអ្នកទាំងអស់នោះគឺជារំលោភយ៉ាងធ្ងន់ធ្ងរនៅសិទ្ធិនៃការបញ្ចេញមតិដែលមានចែងនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញនិងស្មារតីនៃកិច្ចព្រមព្រៀងក្រុងប៉ារីស23 ដុល្លារ 1991ឆ្លៀតក្នុងឱកាសនេះខ្ញុំសូមអំពាវនាវយ៉ាងទទូច
ហើយវត្ថាភិបាលក៏ដូចជាអញ្ញាធោពាក់ព័ន្ធបោះលែងសកម្មជនទាំងនោះជាបន្តនឹងដោយឥតលក្ខខណ្ឌក្នុងនេះដែរក្នុងនាមខ្ញុំជាតំណាងអង្គការសម្ព័ន្ធខ្មែរដើម្បីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក៏ដូចជាបងប្អូននិងឈ្មោះមួយដែលមានវត្តមានពលរដ្ឋដែលមានវត្តមាននៅទីនេះនិងនៅទូទាំងពិភពលោកផងដែរយើងមិនគ្រប់គ្រងជាដាច់ខាតនៅគម្រោង CLV និងសូមឲ្យលោកហ៊ុនសែនក៏ដូចជាលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតសូមឲ្យដកកម្ពុជាចេញពីគម្រោង CLV DTA នេះជាស្ថាពរជានិរន្តររៀងទៅអរគុណជាទីមកសូមថ្លែងនូ CLV នូ CLV នូ CLV បាទបន្តទៅទៀតសូមសូមថ្លែងអំណរគុណដល់ជាជ្រៅចំពោះអស់លោកជាខាងអ្នកជួយអូខេណាអូខេណាថ្លែងអំណរគុណទាំងអស់គ្នាទាំងក្រសួងប៉ូលីសការពារអីអូស្ត្រាលីនៅទីនេះជួយដំណើរពលរដ្ឋដើម្បីធ្វើការងារឲ្យបានជោគជ័យដោយសេចក្តីប្រាថ្នាអរគុណបាទបាទអរគុណខាងផ្នែកទីឡាលោកប៉ាក់ពនីបាទបន្តទៅទៀតសូមជម្រាបជូនលោកសមេតចំណែកនាងដែលជាគណៈបកភ្លើងទីកម្មរដ្ឋសៅសលីអតឡាក៏សូមជម្រាបជូនតាហៅឡូឡូបាទសូមនឹងហ្នឹងសូមជម្រាបសួរលោកអ្នកបងប្អូនទាំងអស់គ្នាដែលជាប្រជារាស្ត្រខ្មែរនៅក្នុងប្រទេសអូស្ត្រាលីដោយគោរពនិងដោយស្រឡាញ់ជាទីបំផុតខ្ញុំលឹមសមេតមកអំពីទីក្រុងអាដាលេដអូស្ត្រាលីខាងត្បូងខ្ញុំជាតំណាងឲ្យអ្នកប្រជាធិបតេយ្យសូមទោសខ្ញុំមិនមែនតំណាងឲ្យគណៈបកប្រែទៀនទេគឺខ្ញុំជាតំណាងឲ្យគណៈអ្នកប្រជាធិបតេយ្យនៅក្នុងប្រទេសអូស្ត្រាលីឬក៏នៅក្នុងប្រទេសសេរីណាហើយជាអ្នកប្រឆាំងនឹងអំណាចផ្ដាច់ការនឹងជាបឋមគឺខ្ញុំមានជំនឿថាប្រទេសយើងទឹកដីយើងគេដូនតារបស់យើងនិងអត្តសញ្ញាណរបស់ខ្មែរយើងប្រកបជានឹងមិនបាត់បង់ទៅប្រទេសជិតខាងជាដាច់ខាតនឹងមិនឲ្យប្រទេសជិតខាងរំលោភបំពាននិងបំបាក់បានជាដាច់ខាតដរាបណាយើងរាល់គ្នាដែលមានភ័ព្វសំណាងមករស់នៅក្នុងប្រទេសដែលមានសិទ្ធិសេរីភាពបរិបូរណ៍ហើយយើងទាំងអស់គ្នានៅតែធ្វើសកម្មភាពជួយថែរក្សាការពារដឹកដៃដឹកជើងសស្រាក់សស្រាំដល់ប្រទេសកំណើតនិងប្រជារាស្ត្ររបស់យើងយើងត្រូវតែយល់ដឹងឲ្យច្បាស់ហើយចងចាំកុំឲ្យភ្លេចឲ្យសោះនៅផែនការរបស់យួនយួនហូជីមិញនៅតែមានផែនការចិញ្ចឹមចិត្តដាក់បញ្ចូលប្រទេសកម្ពុជាយើងទៅក្នុងសហព័ន្ធឥណ្ឌូចិនដែលមានយួនជាបងធំជាមួយគ្នានេះយួនក៏នៅមានផែនការវៀតណាមមុខនីយកម្មនិងយុទ្ធសាស្ត្រប្រឡាយពូជសាសន៍ខ្មែរដោយមិនឲ្យឈាមខ្មែរប្រឡាក់បាត់ដល់យួនបានសេចក្តីថាយួនធ្វើឲ្យខ្មែរច្របូកច្របល់បែកបាក់គ្នាហែកហួរគ្នាកាប់សម្លាប់គ្នាឯង
រហូតទាល់តែខ្មែរវិនាសសាបសូន្យផុតពូជជាស្ថាបពរគឺជាភពសំណាងធំណាស់ដែលខ្មែរយើងភាកច្រើនយល់ដឹងហើយចងចាំនៅផែនការខ្មៅក៏ខ្វក់របស់យួនហើយយើងនាំគ្នាទប់ស្កាត់នៅគ្រប់ទាំងមជ្ឈបាយដែលយើងបានដែលយើងអាចធ្វើបានយើងជឿថាអ្វីៗទាំងអស់សុទ្ធតែមានពេលវេលាផ្លាស់ប្ដូរគ្មានអ្វីណាមួយចេះតែនៅឋិតថេរជាអមតៈឡើយទោះបីយួនខំប្រឹងព្យាយាមលៀងខួរក្បាលខ្មែរបានរាប់ពាន់អ្នកហើយក៏ដោយក៏នៅមានខ្មែរយើងជាច្រើនណាស់ដែលយួនមិនអាចលៀងខួរក្បាលបានដូចជាយើងរាល់គ្នាដែលនៅក្នុងប្រទេសអូស្ត្រាលីនេះគឺយើងមិនអនុញ្ញាតឲ្យយួនមកលៀងខួរក្បាលយើងបានជាដាច់ខាតនិយាយអំពីអាទូតឯកអគ្គរដ្ឋទូតខ្មែរប្រចាំប្រទេសអូស្ត្រាលីនិងញូហ្សេឡង់ពីថ្ងៃសប្តាហ៍មុនបានទៅកាន់អាដាលេដហើយក៏បានធ្វើពិធីសាធារណៈមួយជួបជុំជាសាធារណៈមួយប៉ុន្តែគេមិនប្រកាសឲ្យយើងបានដឹងទេតែយើងបានដឹងហើយយើងក៏បានទៅចូលរួមគឺគេនិយាយអ្វីដែលខ្ញុំចាប់អារម្មណ៍ឯកអគ្គរដ្ឋទូតបូរ៉ានចាន់បរិយបានអះអាងថាខ្លួនបានរៀនបានទទួលការអប់រំសិក្សាអំពីយួនហាណូយអស់រយៈកាល4ឆ្នាំដូច្នេះគាត់បានទទួលការលៀងខួរក្បាលយ៉ាងច្បាស់លាស់ហើយខ្ញុំសួរទៅទៀតថាតើគាត់មកតំណាងទូតនៅប្រទេសអូស្ត្រាលីតំណាងឲ្យប្រជារាស្ត្រទូទៅឬក៏តំណាងឲ្យគណបកប្រជាជនគាត់បានឆ្លើយថាតំណែងរបស់គាត់គឺបានមកដោយសារគណបកប្រជាជនជាគណបកជាប់ឆ្នោតដូច្នេះគាត់ត្រូវការបំរើគណបកប្រជាជនក៏ត្រង់នេះខ្ញុំជឿថាគាត់បាននិយាយកុហកហើយគាត់ថាអូស្ត្រាលីក៏ធ្វើដូច្នោះដែរត្រង់នេះហើយដែលជាការកុហកពុទ្ធោរបស់គាត់គាត់គិតថាយើងមិនដឹងអ្វីទេ I would like to say in English last week the ambassador of Australia Cambodian in Australia went to Adelaide to have a public meeting but he talked only about himself he talked that he got education 4 years in Vietnam that means he has been brainwashed in by Vietnam and when I asked is he represent a general Cambodian or the CPP or Hun Sen he said that he represent Hun Sen the CPP because he got appointed to be the ambassador in Australia by CPP by Hun Sen so he serving Hun Sen and he said that Australian do the same thing Australian also do the same thing this I think that he is a liar and we want to ask him more then they finish they not allow us to ask any more question thank you so much bye bye អរគុណលោកលោកសមិទ្ធគាត់អញ្ជើញមកពីខាងអាដាលេដអឺណូស៊ីអ៊ីវី
បាទបន្តបន្ទាននេះខ្ញុំសូមគ្រប់អញ្ជើញលោកស្រីកេសរព្រំគណៈបកភ្លើងទៀនប្រចាំទីក្រុងខណ្ឌបារាបាទអញ្ជើញបាទហើយសូមមេត្តាសូមសង្ខេបខែបន្តិចណាបាទសូមស្វាគមន៍គាត់មួយបងប្អូនសូមដល់ដៃគេដៃអស់បងសាទរចាសសូមជម្រាបសួរបងប្អូនថ្ងៃនេះនាងខ្ញុំតំណាងឲ្យខាងប្រជាជននៅទីក្រុងខេមរាចាសនាងខ្ញុំសូមមានមតិតិចតួចតែខ្លីខ្លីព្រោះឥឡូវថាពេលវេលាយើងរៀងខោតិចចាសអញ្ចឹងនាងខ្ញុំទាំងអស់គ្នាជាប្រជាជននៅទីក្រុងខេមរាក៏ដូចជាប្រជាជននៅប្រទេសអូស្ត្រាលីទាំងមូលមកថ្ងៃនេះគឺទាមទារឲ្យកុងស៊ុលចាសអគ្គរដ្ឋទូតនៅប្រចាំប្រទេសអូស្ត្រាលីគឺនំនៅសំណើផ្សេងផ្សេងដែលពួកយើងខ្ញុំបាននិយាយមួយព្រឹកហើយហ្នឹងគឺថាតកតងនឹងរឿង CLV ចាគឺសូមឲ្យលុបចោលជាស្ថាពរចាហើយនឹងសូមគោរពសិទ្ធិមនុស្សជាពិសេសគោរពសិទ្ធិមនុស្សគឺឈប់ធ្វើទុកបុកម្នេញពួកយើងដែលអ្នកនៅស្រុកខ្មែរតទៅទៀតហើយនឹងដោះលែងនៅសកម្មជនដែលគាត់ចាប់ខ្លួនចាក្នុងរយៈពេលខ្លីនេះគឺច្រើនអ្នកមែនតើចាគឺដោះលែងទាំងអស់គឺមានទាំងសកម្មជនដីធ្លីសកម្មជនការពារធនធានធម្មជាតិហើយនិងសកម្មជន CLV ហើយនិងគណៈបកប្រឆាំងចាជាពិសេសគឺលោកកឹមសុខាចាគឺយើងដោះលែងគាត់ឲ្យមានសិទ្ធិសេរីភាពផងចាពីព្រោះគាត់ក៏ជាប្រជាជនខ្មែរដែរហើយគាត់ជាមេដឹកនាំមួយដែលពួកយើងស្រឡាញ់គោរពពួកគាត់ចាចាអញ្ចឹងសូមដោះលែងលោកកឹមសុខាថ្ងៃហ្នឹងចាហើយនឹងសូមឲ្យកុងស៊ុលខ្មែរយើងមេតានាំនៅអ្វីដែលពួកយើងទាមទារថ្ងៃនេះចាទៅដល់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតក៏ដូចជាសម្តេចហ៊ុនសែនចាចានាងខ្ញុំសូមអរគុណចាសូមអរគុណបងប្អូនទាំងអស់គ្នានិងសូមអរគុណលោកប៉ូលីសចា Thank you to police officer ចា Thank you បច្ចុប្បន្នទីអង្គជាស្ថាបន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 បាទតបទៀតសូមអញ្ជើញលោកដារ៉ូមកប្រកាសព្រឹត្តិការណ៍ចូលមានសន្ទរកថាយ៉ាងខ្លីបាទខ្លីយកសង្ខេបខ្លីខ្លឹមបាទអរគុណអាឡូបាទសូមជម្រាបសួរបងប្អូនខ្មែរយើងនៅប្រទេសអូស្ត្រាលីទាំងអស់បាទខ្ញុំតំណាងឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរនៅរដ្ឋឃ្វីនសឡែនបាទដូច្នេះហើយខ្ញុំមកថ្ងៃនេះដើម្បីទាមទារឲ្យរដ្ឋអភិបាលខ្មែរយើងដកគម្រោង CLV ចេញអញ្ចឹងហើយបងប្អូននៅរដ្ឋឃ្វីនសឡែនគាត់បានស្នើសុំឲ្យខ្ញុំនឹងធ្វើជាតំណាងនៅក្នុងឃ្វីនសឡែនដើម្បីឲ្យលោកហ៊ុនសែនដកកិច្ចសហប្រតិបត្តិការ CLV ចេញពីគម្រោងអភិវឌ្ឍន៍ហ្នឹងជាពិសេសនោះបងប្អូនគាត់បានស្នើសុំឲ្យរដ្ឋអភិបាលដោះលែងសកម្មជនស៊ីវិលដោះលែងសកម្មជននយោបាយដោះលែងអ្នកទោសនយោបាយដោះលែងអ្នកទោស23ដុល្លារអញ្ចឹងហើយស្នើសុំទៅដល់រដ្ឋអភិបាលជាពិសេសស្ថានអាក្រិកទូតនៅខាងនេះប្រសិនបើគាត់បានលឺហើយសូមឲ្យគាត់ផ្ញើសារនេះទៅដល់រដ្ឋអភិបាលខ្មែរផងប្រសិនបើស្ថានទូតគាត់ចង់ចុះមកឈរថតរូបជាមួយពួកខ្ញុំ
ឲ្យខ្ញុំស្វាគមន៍ឲ្យស្ថានទូតគាត់ចុះបាទចុះមកថតរួមជាមួយពួកខ្ញុំឲ្យស្ដាប់នៅសារសំឡេងពលរដ្ឋខ្មែរយើងនៅក្នុងប្រទេសអូស្ត្រាលីនេះគឺពួកគាត់មិនពេញចិត្តឲ្យលោកហ៊ុនសែនដាក់កិច្ចសហប្រតិបត្តិការគម្រោង CLV នោះឡើយបាទដោះលែងអ្នកទោសនយោបាយដោះលែងសកម្មជនស៊ីវិលដោះលែងអ្នកទោសបរិស្ថានដោះលែងអ្នកទោស23ដុល្លារដោះលែងអ្នកទោសដែលពួកគាត់រិះគន់រឿងគម្រោង CLV បាទដូច្នេះខ្ញុំនៅរដ្ឋ Queensland តំណាងឲ្យពលរដ្ឋខ្មែរនៅ Queenslandស្នើសុំបាទជាពិសេសគឺបងប្អូនជាពលរដ្ឋនៅអូស្ត្រាលីទាំងមូលបាទស្នើសុំដល់ឯកអគ្គរដ្ឋទូតទាំងអស់គាត់ផ្ញើសារដល់ពលរដ្ឋនៅក្នុងប្រទេសអូស្ត្រាលីនេះដែលពួកគាត់មិនពេញចិត្តនៅក្នុងរបបលោកហ៊ុនសែនដែលធ្វើអ្វីត្រឹមតែគ្រួសារពួកគាត់មួយចំនួនតែប៉ុណ្ណោះមួយស្ដាប់ទៅប៉ុណ្ណោះមិនគោរពទៅតាមពលរដ្ឋខ្មែរសំឡេងពលរដ្ឋខ្មែរដែលជាច្រើនដែលពួកគាត់មិនពេញចិត្តទៅនឹងរបបលោកហ៊ុនសែនបាទអញ្ចឹងខ្ញុំដែររើកសូមអរគុណបងប្អូនប្រជាពលរដ្ឋខ្មែរនៅប្រទេសអូស្ត្រាលីបាទខ្ញុំមានតែប៉ុណ្ណេះទេដើម្បីអពីវេលាយើងខ្លាំងយើងត្រូវបន្តទៅមុខទេបាទអញ្ចឹងសូមអរគុណច្រើនបាទសូមដោះលែងអ្នកទោសមនសិការព្រមទាំងកូនខ្ញុំផងដែរកំពុងតែចាប់ខ្លួននៅថ្មីថ្មីសូមសិនពិសេសឲ្យអ្នកដោះលែងអ្នកទោសដោះលែងសិនពិសេសដោះលែងលោកឡាធុនដោះលែងអ្នកទោសមនសិការទាំងអស់អ្នកអរគុណបាទអរគុណបន្តទៀតមុននឹងចាំលេងខ្ញុំសូមគោរពអនុមោទនាព្រះអង្គខ្ញុំបាទពីជើងឡាយសូមអនុមោទនាព្រះអង្គមានសំនិកាយអាចទេបងដោយពេលវេលាមានកំណត់អាត្មាមកនេះរឿង CLV គេនិយាយឲ្យរឿងដោះលែងសកម្មជនបរិស្ថានអ្នកតោសនៅពលរដ្ឋដែលហ៊ាននិយាយការពិតនៅក្នុងរបបហ៊ុនសែនក៏និយាយនោះយ៉ាងហើយប៉ុន្តែអាត្មាមកនេះចង់ផ្ដាំទៅស្ថានទូតឲ្យបញ្ឈប់ជាបន្តនៅការបំផៃកម្បាថាគមខ្មែរអូស្ត្រាលីគុំថាយើងមិនដឹងលោកឯងទៅអាដាលេតលោកឯងគម្រាមកំហែងគេមិនឲ្យចូលរួមទេបដកម្មមនុស្សប្រាណដាស់ដែលខលមកអាត្មារោរៀនទៅទេតែជនខ្លាចលោកឯងថតរូបរួចយកបងប្អូនគេនៅក្នុងប្រទេសចាប់បងប្អូនធ្វើជាចំណាប់ខ្មាំងឲ្យបញ្ឈប់ជាបន្តនៅសកម្មភាពរបស់ថោកទៀតនេះនេះរកការគម្រាមកំហែងមកប៉ុណ្ណឹងបើសិនជាគុំមានការគម្រាមកំហែងពីលោកឯងមិនមែនប៉ុណ្ណឹងទេឲ្យបញ្ឈប់ជាបន្តនៅអាសកម្មភាពដ៏ឈួតនេះលាបែបនេះអរគុណសូមអធិស្ឋានបងប្អូនខ្ញុំសូមបំពេញបន្ថែមអន្តិចទេអា2នាទីបាទព្រោះខ្ញុំទទួលដំណឹងពីរដ្ឋ Queensland មកគឺឯអគ្គរដ្ឋទូតខ្មែរនៅប្រទេសអូស្ត្រាលីបានទៅបញ្ចុះបញ្ចូលអពរដ្ឋខ្មែរបំបែកបបាក់ឬយោលុយកាក់ដើម្បីឲ្យផាស៊ីឲ្យចូលរួមជាមួយនឹងរដ្ឋអភិបាលដូច្នេះហើយសូមបញ្ឈប់ជាបន្តអគ្គរដ្ឋទូតខ្មែរនៅក្នុងប្រទេសអូស្ត្រាលីបាទសូមអរគុណអរគុណបាទតបទៀតក្នុងក្រុមគ្រប់ជើងកៅលេងបំខាងថាបាត់ភ្លើងទៀនវិទ្យុរយៈកាក់ជួយបំផុតប្រកៅលេងបាទសូមជឿបាទបាទអរគុណជាដំបូងក៏សូមអរគុណដល់បងប្អូនប្រជាពលរដ្ឋយើងទាំងអស់ដែលនៅតាមបណ្ដារដ្ឋហើយបានអញ្ជើញមកចូលរួមដោយស្ម័គ្រចិត្តអត់មានបង្ខិតបង្ខំពីជនណាមួយបាទហើយគោលបំណងដែលយើងមកទៀនទាថ្ងៃនេះដោយដែលវាគ្មិនមកពីតាមបណ្ដារដ្ឋនានាលោកបានជម្រាបរួចហើយដូច្នេះសូមអគ្គរដ្ឋទូតនៅប្រចាំនៅទីក្រុងខេមរាដែលជាអ្នកតំណាងឲ្យពលរដ្ឋតំណាងឲ្យរដ្ឋាភិបាលខ្មែរនេះសូមពំនាំយកនៅសារទាំងអស់នេះទៅជូនដល់រដ្ឋាភិបាលដើម្បីឲ្យអនុវត្តជាពិសេសក្នុងគូបំណងសូមឲ្យដោះលែងអ្នកទោសនយោបាយមានលោកខៃសីថាលោកសុនចន្ទថលអ្នកទោសមនសិការអ្នកទោស
បរិស្ថានព្រមទាំងបណ្ដាអ្នកទូតដទៃទៀតដែលរដ្ឋាភិបាលចាប់ទាំងងើលបាទហើយជាងនេះទៅទៀតសូមឲ្យអនុវត្តឲ្យបានតាំងតែងឲ្យបានយ៉ាងពិតប្រាកដនៅ CLV ដែលរដ្ឋាភិបាលប្រកាសថាបានដកខ្លួនសម្រាប់ដកខ្លួនចេញដូច្នេះសូមឲ្យការអនុវត្តនេះឲ្យមានតម្លាភាពសូមឲ្យធ្វើឲ្យស្របច្បាប់ហើយឲ្យបានចប់ជាស្ថានភាពបាទខ្ញុំមិនមានអីវែងទេព្រោះវាមិនយើងបាននិយាយរួចអស់ហើយសូមឲ្យបងប្អូនទាំងអស់បានសុខពេលធ្វើដំណើរត្រឡប់ទៅវិញបាទអរគុណបាទបងប្អូនដល់លោកប្រធានដល់លោកអ្នកទូប្រតិការដល់លោកអ្នកមិនជួយបានទេដល់លោកកម្មជនបរិស្ថានដល់លោកអ្នកជំនួយគម្រោងទីដល់លោកជំនួយគម្រោងទីដល់លោកកម្មជននយោបាយដល់លោកកម្មជននយោបាយស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជា We want democracy. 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 អរគុណបន្តបន្ទាប់នេះខ្ញុំសូមអញ្ជើញលោកមុនរិទ្ធអែមជាប្រធានបណ្ដាញសកលយុវជនបណ្ដាញសកលប្រចាំរដ្ឋយុតិធម៌បាទសូមអញ្ជើញតាមមកខាងមុខអត់ទេអីអាឡូជាយោលទ្ធិប្រជាធិបតេយ្យជាយោកម្លាំងសាមគ្គីប្រជាប្រដ្ឋខ្មែរជាយោចលនាយុវជនដ៏អង្អាចក្លាហានជាយោបងប្អូនលោកហ៊ុនសែនក៏តបទៀតហើយដោយសារកម្លាំងសាមគ្គីប្រជាប្រដ្ឋដោយសារយុវជនយើងក្រោកឡើងសោះគ្នាគាត់ប្រកាសថាគាត់ដកអើយប៉ុន្តែយើងអត់ជឿទេលោកហ៊ុនសែនតបយើងច្រើនដងពេកយើងមើលភ្នំតាម៉ៅគាត់ថាដកឲ្យបញ្ចប់សន្តិភាពហើយឥឡូវខ្ទេចអស់លេងពេលនេះយើងសូមឲ្យលោកហ៊ុនសែនបញ្ចប់គម្រោង CLV ជាផ្លូវការសូមឲ្យលោកហ៊ុនសែនដកសន្តិភាពសេដ្ឋកិច្ចរយៈពេលវែងជាមួយនឹងវៀតណាមទាំងអស់ជាពិសេសខេត្តនៅជាប់បណ្ដោយព្រំដែនយើងរងចាំមើលបងប្អូនយើងថាឃើញលោកកូនឡើងមកវាខ្វាន់បើជើងឪឥឡូវវាអត់ទេអើយកូនវាដូចគ្នាបងប្អូនយើងអត់ជំនឿយើងអត់ជំនឿលើហ៊ុនម៉ាណែតទេរាល់ថ្ងៃនេះយូរ៉ុនប្រៃបេប៊ីហ៊ុនម៉ាណែតបើសិនជាអើឲ្យស្លៀកស្រងឡើងឆាក់ស្លៀកទៀតព្រោះអត់មានចំហដល់ខ្លួនឯងទេរៀនបានសញ្ញាបត្រពីបរទេសអត់ប្រយោជន៍បើធ្វើតាមអើដែលអត់បានរៀនពីសំណាក់ពេលពតហ្នឹងណាបាទពេលនេះយើងមើលគាត់ប្រកាសមូលនិធិព្រំដែនគាត់ប្រកាសរូបភាពនេះល្អហើយប៉ុន្តែអត្តន័យនិងលទ្ធផលវាចោលមកទៀតគាត់ប្រកាសឲ្យចូលរួមមន្ត្រីរាជការពិសេសអាមុខពលិទ្ធិដែលយកមុខហ្នឹងគៀបសង្កត់កូនចៅកាត់ប្រាក់ខែសួរថាតើវាបានប្រយោជន៍អីអត់ដល់ប្រទេសជាតិហើយមិនត្រឹមប៉ុណ្ណឹងទេគ្រូបង្រៀនណាគ្រូបង្រៀនយកសាលាតាមស្ថាប័ននានាអ្នកដែលយកមុខជាពិសេសអ្នកដែលមានតួនាទីជាទីប្រឹក្សាជាឯកឧត្តមគៀបសង្កត់គ្រូបង្រៀនហើយមកសុំលុយកូនសិស្សទៀតហើយកូនសិស្សបានលុយមកប្រមាណគរៀននឹងបងគ្រូផងអីផងហ្នឹងតើបានលទ្ធផលទេបងប្អូនយើងជឿលើហ៊ុនម៉ាណែតទេអត់ទេបងប្អូនខ្ញុំឲ្យគំនិតហ៊ុនម៉ាណែតហើយលោកបេប៊ីអត់ចេះបេប៊ីឲ្យសុំមកញ៉ែអួតឡានរាប់សັບគ្រឿងសុំម្នាក់តាមលៀនទៅអុកញ៉ាយើងជាង1000អុកញ៉ាសូមតែម្នាក់មកលៀនបាន1000លៀនយកទៅធ្វើផ្លូវទៅ
ហើយកុំឲ្យប្រើពាក្យហេដ្ឋារចនាសម្ព័ន្ធយើងអត់ដឹងទេពីទៀតយកទៅសង់កាស៊ីណូគេថាហេដ្ឋារចនាសម្ព័ន្ធយកទៅសង់ខ្លួនកំសាន្តហ្នឹងយើងចង់ឲ្យធ្វើផ្លូវប្រវត្តិព្រំដែនហើយប្រាប់ពលរដ្ឋថាធ្វើផ្លូវយើងអត់ចង់បានហើយទេធ្វើផ្លូវធម្មតាតែមានធូរវេទៅយើងកោតសរសើរគាត់ហើយមួយទៀតបងប្អូនគាត់មានគំនិតឲ្យប្រជាពលរដ្ឋទៅមើលព្រំដែនឥឡូវនេះគាត់ឲ្យតែគ្នាគាត់ទៅសែលភីឯងខ្ញុំឲ្យគំនិតមួយទៀតដែរនេះឲ្យលោករងជនឲ្យគ្រូរងជនលោកមហាជនទៅមើលហើយបើកឲ្យទលាញកុំមើលតែការរៀបចំឲ្យកុំមើលតែបង្កគោលទៅមើលបង្កលរៀងផងខ្ញុំខ្លួនឯងជាយុវជនមុនកូវីដខ្ញុំបានទៅមើលខ្លួនឯងហើយវាអណោចអធមបងប្អូនគេចងដៃប្រជាពលរដ្ឋចូលស្រែចម្ការចូលដំណាំណាគេអត់ឲ្យប្រជាពលរដ្ឋប្រមូលផលសិនទេគេអត់ឲ្យប្រជាពលរដ្ឋរស់ទេគេធ្វើម៉េចគេបុកចោលហ្មងហេតុអីបានគេសង់បោះបកគោព្រំដែនឲ្យគេអត់ឲ្យខ្មែរទៅមើលហេតុផលតែមួយគត់វាអណោចអធមពេកវាចូលដៃខ្មែរលើគោពេកគេຕົកលុបតានសិនបងប្អូនអញ្ចឹងមកដល់ពេលនេះគេឲ្យគ្នាគេទៅមើលផតសែលភីបោកជាតិបោកអន្តរជាតិហ្នឹងតាបកគោព្រំដែនដែលគេរៀបចំទេគេអត់បានទៅមើលដល់ដីប្រជាពលរដ្ឋដល់ផ្ទះអ្នកតាដល់វត្តអារាមដល់ស្រែចម្ការគេព្យាយាមឈូសលុបបំបាត់ឲ្យឥឡូវខ្ញុំសូមប៉ុណ្ណឹងដល់ពេលវេលាខ្លីចៃយោលោកទីប្រជាធិបតីចៃយោកម្លាំងសាមគ្គីប្រជាពលរដ្ឋខ្មែរFree Cambodia! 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 អរគុណអរគុណបងប្អូនដែលជួយសូមអ្នកទុកប្រទុំអ្នកស្ងាឥឡូវនេះមានអ្នកទូគាត់បានបង្ហាញខ្លួនគាត់មានអីគាត់សូមសូមអ្នកថាអ្នកសារព័ត៌មានដោតទៅលើគាត់គាត់នឹងចាក់ឈាមលោកស្រីសាផាបានលោកស្រីសាផាវិញផងអាឈប់Okay guys, get ready, but don't forget please, not on the road. Not on the road please. It's really, really important. So Mrs. Sapa, she's hurt when our human rights violated by the current government. So it's very hurtful. She's fearful and painful they jail our teenager in Cambodia. And even me, it's just horrible when you protect the train.For everyone and then jail them when they are our teenager. So today she's got the color is in blood and she's gonna pour this all over herself and everyone's gonna say please stop it our teenager.